ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាសកម្មភាពដាក់ចំណីត្រីអណ្ដែងនេះបាទនេះត្រីចូលចិត្តមួយខែជាងមួយខែដូចជាមួយខែប្រហែលថ្ងៃបានកត់ថ្ងៃដែលទិញកូនមកដាក់ផងតាមពិតទៅត្រីនេះគឺប្អូនខ្ញុំចិញ្ចឹមទេប៉ុន្តែវាទៅធ្វើការឆ្ងាយទៅគឺវាពឹងឲ្យខ្ញុំដាក់នឹងអ្នកដែលនៅផ្ទះតនីអញ្ចឹងទៅជួយដាក់គ្នាអញ្ចឹងទៅដាក់ចំណីឲ្យគ្នាស៊ីឲ្យត្រីស៊ីអញ្ចឹងទៅ តែសលេងនេះរៀងអត់នេះទេអត់សូវច្បាស់ទេដោយសារចង់គ្រុនប្រសាយតែខ្លះរៀងធំធំដែរកាលយកមកប្រហែលជាខ្ទង់ប៉ុនកូនកូនដៃហើយជាប៉ុនកូនដៃពេលដែលយកមកឥឡូវអាខ្លះរៀងធ្វើខ្លះក៏នេះដែរវាធំអត់តន់គ្នាទេ។